សម្រាប់បងបងអាជីវករដែលត្រូវការប្រភេទ mayonnaise ដែលល្អអត់កអត់រឹងបងបងសូមណែនាំប្រភេទ mayonnaise របស់សម្ផស្ស brand ខាងយើងណាបងបងប្រភេទ mayonnaise នេះគឺពួកយើងធ្វើដោយប្រេងល្អល្អហើយនឹងពងមាន់សុទ្ធទៅបងបងសម្រាប់ mayonnaise របស់ពួកយើងមានច្រើនប្រភេទតែឥឡូវបងអូនសូមណែនាំបងប្រភេទ mayonnaise cheese នេះណាលក់ដាច់ខ្លាំងមែនតើបងបងប្រភេទ mayonnaise cheese នេះប្រើជាមួយនឹងប្រភេទគ្រឿងបំពងបានច្រើនបងបងមានដូចជាដលងពងមាន់បំពងអីក៏យើងប្រើត្រូវដែរហើយមួយទៀតប្រភេទ mayonnaise ជូរផ្អែមហ្មងបងប្រភេទ mayonnaise ជូរផ្អែមនេះតម្លៃសមរម្យហើយធានាថាសុទ្ធអត់កអត់រឹងទេបងបងហើយប្រើបានជាមួយនឹងសាំងវិចភីសាសាំងវិចស្រស់សាំងវិចគៀបអីក៏ប្រើបានដែរនិយាយទៅប្រភេទនេះប្រើមួយអីក៏បានដែរបងបងអត់រើសទេហើយប្រភេទមួយនេះវិញគេហៅថា mayonnaise ល្ងបងបងសម្រាប់ mayonnaise ល្ងនេះយើងអាចប្រើនៅក្នុងសាឡាត់សម្រាប់សាឡាត់ប្រអប់ហ៎បងបងអញ្ចឹងសម្រាប់បងបងអាជីវករដែលត្រូវការប្រភេទmayonnaise គ្រប់ប្រភេទបងបងអាចធ្វើការតាក់ទងមកកាន់ពួកយើងបានពួកយើងមានផ្គត់ផ្គង់គ្រប់ប្រភេទដែរបងបងហើយសម្រាប់តម្លៃធានាថាទុនទុនឲ្យបងបងអញ្ចឹងបងបងចង់បានអាចតាក់ទងមកកាន់លេខ Telegram ឬមួយក៏ Facebook Page របស់បងប្អូនបាន។